ដូចកាលពីពូនៅក្មេងមកមានអ្នកគ្រូមួយគាត់ស្រឡាញ់ពូហ่ะពូពូរៀនបកាយអញ្ចឹងដល់ពេលក្រោយមកគាត់ទៅជំរំដល់គាត់ទៅជំរំអញ្ចឹងទៅម្ដាយឪពុកគាត់ចាស់នៅលើផ្ទះពូយកត្រីងៀតយកអាសាទៅពូពូពូទៅរៀនផ្ទះគាត់ហ្នឹងទៅរៀនគួររៀនអីនៅផ្ទះគាត់ហ្នឹងដល់ពេលពូស្គាល់ម្ដាយគាត់អញ្ចឹងពូអាសាយកត្រីងៀតយកអង្គយកលុយអីទៅជូនគាត់ហ្នឹងពូម្ដាយនឹកឃើញថាចង់បានអីត្រឡប់មកវិញហ៎ដល់ពេលអ្នកគ្រូគាត់មកពីជំរំវិញគាត់បានប្តីធ្វើធំគាត់សួរពូថាហើយជួយម៉ែអញអស់ម៉ានហើយគាត់រាប់ជាលុយឲ្យពូហើយគាត់ថាម៉ែគាត់ប្រាប់ថាអស់ប៉ណេះប៉ណេះរួចហើយគាត់បោកលុយការប្រាក់ឲ្យពូទៀតហុចទៅឲ្យពូទៅពូសម្លាំងកាំងមកពូមានអារម្មណ៍ថាមិនចឹងប៉ិនពូអត់អត់ចេះបកស្រាយប៉ុន្តែចិត្តពូទទួលយកបានដល់ពេលពូចេះតែដើរគិតគិតយូរយូរទៅពូថាតម្លៃរបស់មនុស្សចេតនាមិនអាចកាត់ជាមួយនឹងលុយបានទេពូចេះបកស្រាយរឿងហ្នឹងហ្មងប៉ិនដំបងដៃពូអត់ដឹងអត់ដឹងគាត់ដឹងថាទទួលយកបានសម្លាំងកាំងហ្មងណាដល់ពេលពូជាគិតច្រើនអំពីតម្លៃរបស់មនុស្សចេតនាចឹងបានពូមើលមនុស្សពូមើលតែនឹងទឹកចិត្តទេសកម្មភាពខាងក្រៅពូមិនសូវមើលទេគឺពូបដោតទៅលើអារម្មណ៍របស់មនុស្សហ្នឹងចឹងបានពូឃើញអ្នកធំអីមានលុយមានអីច្រើនដើរសួរសុខទុក្ខប្រជាប្រដ្ឋតាមផ្សារពូមើលឃើញថាថោកអូយមហាថោកដើរបោកដើរប្រាស់គេធ្វើដូចខ្លួនឯងស្រឡាញ់គេថឹកណាស់ចឹងការពិតមិនមែននេះគឺដើម្បីផលប្រយោជន៍ទៅខ្លួនពូឆ្អើមមកមួយពូឆ្អើមហើយពូដល់ពេលរស់ក្នុងប្រទេសមួយដែលប្រជាប្រដ្ឋគិតអញ្ចឹងឲ្យតម្លៃទៅលើតែអាទ្រព្យសម្បត្តិខាងក្រៅមិនដឹងថាក្នុងចិត្តរបស់គេគេចង់បានអីពីយើងពូពិបាករស់មែនតើអញ្ចឹងបានពូចង់ធ្វើសង្គមមួយដើម្បីឲ្យពួកយើងអាចរស់បានពីពូមិនអាចរស់ក្នុងភាពដែលខូខើមិនយល់ពីតម្លៃរបស់មនុស្សជាតិថាពូរស់មិនខាតទេពូរស់មិនខាតទេស្រាប់ទៅគាត់មកជាមួយពូរស់តាំងតែងក្នុងផ្លូវចិត្តអញ្ចឹងបានក្មួយមើលចម្រៀងក៏ដោយពួកយើងតែងចេញមកវាមានមនោសញ្ចេតនានៅក្នុងនឹងហ្មងហើយប្រទេសមួយដែលដឹកនាំទៅដោយប្រជាពលរដ្ឋឬក្រុមអ្នកដឹកនាំអញ្ចឹងបម្រើសេវាសាធារណៈក៏ដោយក្មួយចាំមើលបំស្រស់បំរងហ្មងប៉ែតក៏អញ្ចឹងគ្រូក៏អញ្ចឹងអីក៏អញ្ចឹងគឺជាមនុស្សដែលបម្រើមនោសញ្ចេតនារបស់ខ្លួនណាតាក្រុមរបស់យើងឈ្នះគឺជាមនុស្សអញ្ចឹងអ្នកដែលយើងរើសមកទាំងអស់គឺជាមនុស្សអញ្ចឹងហើយមនុស្សអញ្ចឹងដែលត្រូវយកទៅកាន់ការងារប្រទេសជាតិធ្វើមន្ត្រីរាជការជប់មើលឥឡូវវាសិតតអ្នកឲ្យទៅចប់ការងារព្រមចូលផឹកចូលការ៉ាអូខេផ្សេងញីអូនបងអើយក្មួយពូស្ដាយពូយើងណាក្មួយពូអ្នកជាណាកូនណាទៅលួចគេបានមកវាយទាស់ងាប់ណាយកទៅឲ្យគេវិញយកទៅឲ្យគេវិញណាចង់បានរបស់គេទេមិនដូចអាខាងកើតកូនលួចបានអូណាខ្មែរយើងអត់ទេណាម៉ែយើងពូជត្រឹមត្រូវណាក្មួយពូជថ្លៃធ្នូណាពូពិបាកពិបាករកមនុស្សឲ្យដូចពូជជាតិសាសរបស់យើងប៉ុន្តែពេលលើគេវាយយើងឲ្យរស់តាមគេរស់កើតហ្នឹងរស់កើតពូរស់កើតហ្មង